តើបច្ចេកវិទ្យា scan ប្រស្រ័យភ្នែករបស់ Samsung Galaxy Note 7គឺជាអ្វី?ហើយអ្វីបានជាក្រុមហ៊ុន Samsung មិនបញ្ចេញ Samsung Galaxy Note 6? តើបច្ចេកវិទ្យាចុងក្រោយអ្វីខ្លះដែលភ្ជាប់មកជាមួយនឹង Samsung Galaxy Note 7? អេជប់សិន នេះបណ្ដាក់បិទបិទច្រាស់លេងបានអញ្ចឹងជាដំបូងហេតុអ្វីបានជាក្រុមហ៊ុន Samsung រំលងឈ្មោះ Note 6ចោលដូចដែលលោកអ្នកបានដឹងស្រាប់ហើយថាកាលពីខែមិនិនាកន្លងមកនេះ Samsung បានបញ្ចេញ Galaxy S7 របស់ខ្លួនវាមិនប្លែកនោះទេដែលក្រុមហ៊ុន Samsung ត្រូវចេញ Note 7ដើម្បីរក្សាភាពស្មើគ្នានៃត្រកូល S និងត្រកូល Note ក្នុងឆ្នាំនេះទំហំកាមេរ៉ារបស់ Note 7 គឺមិនខុសគ្នាពីទំហំកាមេរ៉ារបស់ S7 ទេកាមេរ៉ាមុខទំហំ5 megapixel និងទំហំកាមេរ៉ាក្រោយទំហំ12 megapixel ដូចគ្នាតែលើកនេះ Samsung បានធ្វើការផ្លាស់ប្ដូរពីកាមេរ៉ាក្រោយមកកាមេរ៉ាមុខដោយគ្រាន់តែប្រើម្រាមដៃអូសមកខាងក្រោមអាចនិយាយបានថានេះជាមុខងារឆ្លាតវៃមួយទៀតដែលធ្វើឲ្យការថតរូបកាន់តែលឿនប្រិយមិត្តក៏អាចថតវីដេអូកម្រិត 4K ជាមួយនឹង Samsung Galaxy Note 7នេះផងដែររចនារបស់ Note 7 គឺមានលក្ខណៈពិសេសដោយសារកែមទាំងសងខាងរបស់វាគឺមានរាងកោងពីតែចាប់កាន់មានអារម្មណ៍ថាมันក៏កឹកអ្វីដែរនិយាយទៅ Note 7 គឺចេញពីការវិវត្តនៃការរចនារូបរាងរបស់ S7 និង S7 Edge សម្បករបស់វាធ្វើឡើងពីសារធាតុអាលុយមីញ៉ូមនិងកញ្ចក់ Gorilla Glass 5ជាការពិតណាស់ Samsung មិនជាក្រុមហ៊ុនដែលបំពាក់បច្ចេកវិទ្យា Iris Scanner ឬក៏បច្ចេកវិទ្យា Scan ប្រស្រ័យភ្នែកមុនគេនោះទេតែអាចនិយាយបានថាបច្ចេកវិទ្យា Scan ប្រស្រ័យភ្នែករបស់ Samsung គឺមានភាពរហ័សនិងឆ្លាតជាងគេវាមិនពិបាកប្រើទេនិងមិនចំណាយពេលដល់សារយូរនិងកាន់តែមានសុវត្ថិភាពជាងមុនរបៀបប្រើគ្រាន់តែចូលទៅកាន់មុខងារ Iris Scannerរួចកាន់ទូរស័ព្ទចម្ងាយពីអ្នក25ទៅ30សង់ទីម៉ែត្រស្កែនប្រស័យភ្នែកដើម្បីរក្សាទុកដំបងដោះសាររាល់ពេលបើកទូរស័ព្ទជាការស្រេចការវិវត្តរបស់ S Pen លើកនេះគ្រាន់តែចាប់កាន់គឺមានអារម្មណ៍ថាដូចជាការបិចពិតពិតតែម្ដងបណ្ដោត្រឹមតែ 0.7 មីលីម៉ែត្រស្រាលមិនស្ទក់មិនប្រតាពណ៌ដែលចេញមកគឺដូចទៅនឹងការប្រើប្រាស់បិចឬជក់ពិតពិតតែម្ដងយើងឃើញថា Note 7 បើមិនថែមជើងអង្គចងចាំនឹងទំហំថ្មរហូតដល់3500មីលីអំពែដូចនេះមានន័យថាការប្រើប្រាស់កាន់តែយូរនិងការសាកថ្មរបស់ Note 7គឺយូរជាង Note 5ពិតប្រាកដណាស់រុនសាកថ្ម USB Type 3នឹងមិនមែនជាចំណាប់អារម្មណ៍សម្រាប់លោកអ្នកនោះទេ
តែគ្រាន់តែវាជួយសម្រួលដល់ការប្រើប្រាស់កាន់តែងាយស្រួលជាងមុនប៉ុណ្ណោះងាកទៅមើលអេក្រង់វិញចំពោះលោកអ្នកដែលចូលចិត្តទស្សនារឿងច្រើនប្រកាសជាត្រជាក់ភ្នែកជាងមុនព្រោះ Note 7អាចចាក់វីដេអូប្រភេទ HDR បានតើពណ៌ Samsung Galaxy Note 7មួយណាជាពណ៌ក្នុងក្តីស្រមៃរបស់អ្នកបើសិនជាលោកអ្នកត្រូវការទូរស័ព្ទដែលអាចប្រើការសម្បូរបែបសូមជ្រើសយក Samsung Galaxy Note 7ទូរស័ព្ទដែលអាចបន្ថែមអង្គចងចាំបានធំបិទកត់ត្រាបានលឿនមិនចូលទឹកការរចនាកាន់តែស្អាតកាមេរ៉ាកាន់តែធំសូមជ្រើសយក Samsung Galaxy Note 7